បងចាស់ដល់គេឲ្យចូលក្នុងហ្នឹងណាចាស់តោះសម្រាប់បងប្អូនគ្នាណាសាប៉ុយអាចឡើងមកលើខាងក្នុងទីក្រុងឌូបៃនៃប្រទេសអេមីរ៉ាតអារ៉ាប់រួមបានឲ្យដឹងថាមានទឹកប្រាក់ជាង35លានដុល្លារអាមេរិកក្នុងចំណោមទឹកប្រាក់305លានដុល្លារនៃរូបិយប័ណ្ណឌីជីថលជប៉ុនឌីអឹមបិតខ្វាញ់ត្រូវបានផ្ទេរចូលក្រុមហ៊ុន Huy One Guarantee របស់លោកហ៊ុនតូតដែលជាបងប្អូនទី1របស់នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតតាម DLU ស្ការផ្ទេរទឹកប្រាក់នេះធ្វើឡើងក្រោយពេលរូបិយប័ណ្ណឌីជីថលជប៉ុនឌីអឹមបិតខ្វាញ់ត្រូវបានក្រុមអនាមិកលួចចូលការពីអំឡុងចុងឆ្នាំ2020ដែលគេសង្ស័យថាជាក្រុមហ៊ុន Lazarus Group របស់កូរ៉េខាងជើងសារព័ត៌មានដែលបកស្រាយទៅលើរូបិយប័ណ្ណឌីជីថលមួយនេះបានរៀបរាប់ទៀតថានេះមិនមែនត្រឹមតែជាការសង្ស័យប៉ុណ្ណោះទេតែវាជាការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតដែលកំពុងហូកាត់ក្រុមហ៊ុនក្នុងប្រទេសកម្ពុជាដែលមានជាប់ពាក់ព័ន្ធនឹងគ្រួសារនាយករដ្ឋមន្ត្រីអ្វីដែលជាការកត់សម្គាល់ការលើកឡើងរបស់សារព័ត៌មាន DLU ស្ដីអំពីការផ្ទេរប្រាក់ជាង35លានដុល្លារចូលក្នុងក្រុមហ៊ុន Huy One របស់លោកហ៊ុនតូចនេះគឺគាត់ជួបនឹងការលើកឡើងរបស់ក្រុមហ៊ុនអន្តរជាតិមួយឈ្មោះ Elliptic ដែលលាតត្រដាងអំពីអุกក្រិដ្ឋកម្មធំធំដែលមានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុន Huy One ការចុះផ្សាយរបស់ Elliptic ដែលជាក្រុមហ៊ុនវិភាគឌីជីថលរបស់អង់គ្លេសកាលពីថ្ងៃទី10កក្កដាបានបញ្ជាក់ថាលោកហ៊ុនតូចដែលជាបងប្អូនជីដូនមួយនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតមានជាប់ពាក់ព័ន្ធទៅនឹងការរកស៊ីទីផ្សារអនឡាញខ្លាំងងឹតដោយរកចំណូលបានយ៉ាងហោចណាស់16000លានដុល្លារតាមរយៈការបោកប្រាស់តាមប្រព័ន្ធអនឡាញដូចជាការបោកបញ្ឆោតក្នុងទំនាក់ទំនងស្នេហាផ្លូវភេទការបោកប្រាស់ក្នុងគម្រោងវិនិយោគនិងការចាប់ចំណិតជាដើមបាទប្រកាសទាំងប្រមាណខាងនេះត្រូវបានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាចេញមកគាត់ចូលទៅតែបញ្ចប់ពីបណ្ដឹងនៅក្នុងប្រទេសមួយខ្ញុំភ្លេចប្រទេសហ្នឹងការចំណងអ្នកសាដែរជាតិនៅព្រឹកថ្ងៃពុធទី17កក្កដានេះលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានចាត់ទុកការចាប់ប្រកាសទាំងនេះថាធ្វើឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់តាមលោកខៀវសុភ័ក្រប្រសិនបើលោកហ៊ុនតូចបញ្ជាមានបទល្មើសដោយការចាប់ប្រកាសមែននោះអាជ្ញាធរកម្ពុជាក៏នឹងមិនក៏ងើបតម្កើងក្នុងការអនុវត្តច្បាប់ដែរគូបញ្ជាក់ថាក្រុមហ៊ុន Huy One Group ដែលពីមុនត្រូវបានគេស្គាល់ឈ្មោះថា Huy One Currency Exchange បានបង្កើតឡើងនៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ2014និងបានរកស៊ីទៅលើការទូទាត់ប្រដៅសាច់ប្រាក់ធានារ៉ាប់រងអាកាសចរនិងអចលនទ្រព្យបាទមិនដឹងមិនខ្មាទេបងប្អូនហើយចាចាំតាមដានអ្នកគ្នាប៉ុន្តែគេឈ្មោះគាត់ហ្នឹងគឺអាយុហ្នឹងគឺថាលិកលឺរំសាយតែម្ដងណាចាគឺធំខ្លិនមិនល្អជាច្រើនចាហើយចំពោះប្រាក់កាក់ digital របស់ប្រទេសជប៉ុនដែលត្រូវបាត់បង់រហូតដល់35លាននោះវាមិនដឹងថាទៅជាយ៉ាងណាអញ្ចឹងយើងចាំតាមដានទស្សនៈអ្នកគ្នាទៀតថាលោជាប់គេហៅថាតនកម្មអីដូចលីងរំផាត់ឥឡូវហ្នឹងក៏មិនអីក៏មិនដឹងដែរយើងតាមដានអ្នកគ្នាណាបងប្អូនចា